បងប្អូនត្រូវជួយស្ដីសុខសប្បាយជំនាញនៅអាតាទូអង្គគុំបាយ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 ចែចែអត់ទៅមកមកបាក់តែអូនចាតាអាចាក់ឈប់សុបាយចាក់ឈប់ម៉ាម៉ាណូអូនដកចាញ់ចាន់អូនចាញ់ចុកដេកអាណា